បាទជាសួរប្រមៃបងប្អូនអ៊ំពុំមីងយាយតាទាំងអស់គ្នាថ្ងៃនេះសកម្មភាពក្រុមជាងជាងដាក់បង្គោលរបងគឺបានមកដល់ទីរ៉ៃបានពីម្សិលអត់រួចទេប្រមៃប៉ុណ្ណឹងពុំមីងហើយមកតែបន្ថែមថ្ងៃនេះទេថ្ងៃនេះប្រហែលជាមិនរួចដូចគ្នាទេដល់ប្រមៃប៉ុណ្ណឹងពុំមីងដោយសារចំនួនដីបងប្រុសបងស្រីមកពីខាងខេត្តត្បូងខ្ញុំ3គ្រួសារនេះគឺចំនួនបុគ្គលរបងគឺ220បុគ្គលបាទ220បុគ្គលនេះគឺដាក់ជាមួយក្រុមជាងជាងកិច្ចការងាររបស់បងទូចដូចជាគាត់អ្នកដឹកនាំហើយនឹងខ្ញុំអ្នកតាប់ចែងធ្វើការអញ្ចឹងគាត់អ្នកដឹកនាំអញ្ចឹងថ្ងៃនេះគាត់ថតចែកជូនពុកម៉ែបងពុកមីងបានឃើញទស្សនាពីវីដេអូពីជីវិតពីខ្សែជីវិតពិតរបស់អ្នកភូមិថ្មីភូមិចាស់ហើយនឹងដូចជាអស់ខ្ញុំឲ្យមានការងារធ្វើជាប្រចាំថ្ងៃក្នុងក្រុមជាងជាងដែលពុកម៉ែបងពុកមីងចឹងរីករាយទស្សនាការដាក់លបងថ្ងៃនេះបន្តថែមទៀតចាំគឺតែថ្ងៃណារួចថ្ងៃណារួចក៏មិនអាចហ៊ានទៅនៀបថាអាចរួចទេបើសោះថាតលទីរួចបានថតជជុនពុកម៉ែពុកម៉ែឃើញបានទស្សនាថាថ្ងៃនេះគឺរួចហើយបាទចឹងរីករាយទស្សនាបន្តទៀតOh.
ណាមកលើកដាក់អត់មើលបបាក់ជីកទីណៃតាយhay mai đã con anh cho mai cho bà nghe con ông bà ca tôi chưa ôi anh em ư anh em thằng gì thằng chưa gì thằng chiêm bị phồng ảo thằng camera ta thằng camera mới đang mới sạ đi ông đi đi đặt đi đi trong mai anh em
លើកលើដាក់មើលគាត់នេះលើកដាក់ទៅអត់ដល់ទេគាត់នេះបាទសម្រាប់ដល់ទៅដល់មួយនេះគឺបើគិតផ្លាស់ឡើងយកមើលទៅមិនដឹងឡើយមិនដឹងទេនេះអូអាយណែអត់ខ្ញុំទេនេះអូខ្ញុំទេតែឯងតែឯងតែអារ៉ាមិនដឹងគាត់ដាក់ឡើងណាណាទៀតណាអូបើអានេះគិតតែតែតែត្រូវហ្នឹងគាត់នេះទីកណាប់ទីដងទៀតទៅឲ្យគេមកអញ្ចឹងតែអត់ទៅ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 អត់អេចាងអញនោះងាយណាស់មកណែចាងបើចាងណាចោះគឺបែកមួយមកដែរអូចាងនេះចាងទេចាងໃຫຍ່រៀងមានមកនេះនេះយកបងយាយបែកទៅបាយចាងໃຫຍ່ចាងសតនេះយាយចាងសតទៅណាអត់ទេណាតែមិនធ្វើហ្នឹងអូយទីណាទៅដាំលេងដាក់របស់ប៉ះពលប៉ះប៉ះវិញទីទៅតាទីទៅដាក់របស់មកនេះយកមកអ្ហ៎
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
បងយឹកយឹកផងគេកាប់ឈួតណាស់អូយជាពីនេះចូល300គីឡូហើយមូលជា100ជាងបាយក៏ដល់ហើយចាក់ប្រព័ន្ធមួយនេះ
chào cùng cùng sân nặng nữa anh sẽ kể chứ chị tiếp như người ta hát tam lưng cùng bong người ta chân tay ấy cùng sân lưng cứ đau lòng ơi cất cho bạn chung mũi như thế là nó không khổ dương không thế có một thời vay tranh thêm một quỹ này thế vay tranh nhất đô rồi tôi không vay hết nói cho tôi dừng lại không anh cứ cho ông đặt làm gì để trong để trong cái lô phần để trong lên bay đây bỏ bay nhỉ thì cái đó cái lô bổ đâu ha có được tiền lầm rồi ha bảy để bay thì mình tích bốn tỷ gì bốn tỷ rồi phải làm bốn tỷ giao lọc rồi giờ lọc cái nào đấy. Nó quay ấy, cái này nó lại. Nó áp vào điện chết, nghiệt ấy, cái tăng chết. Ơi, mượn cái này. Mày con này, cả. Đây này. Đây đây đây. Ồ, đây được. Cái này nó dài rồi, ลองคางคลอยยุ้นเล่าเทียดมือจังเด่นฮะคนตะไคร่รับยื่นเลยว่าเนี่ยมันคอกเกิดมึงว่าอืมอืมมันจังอ่ะมันเช็คกี่ด่านได้จังอ่ะมันจังไงI'm not.
នេះមេដាក់មកឃើញលឹកអាចជិះមហាមិញស្កាក់មួយនោះមកលឹកផងនិយាយនេះមានប្រសាសន៍មកអោបមកព្រះបាទនេះថាថ្លាញ់ណាស់ប្រកែកយួរមកដាច់ទេអូយកុំចេះថាបលៃយាយនេះចប់ហឺទីដាស់ឯងឈឺចាប់ឡើយហឺតែមិនកាត់ត្រូវមករៃរីនេះមកពីទៅដាក់បិទអាចអស់ហើយពើគាត់អស់ហើយអើយអាយបងបងទៅមកនេះទៅខ្ញុំបាយវិញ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 ខ
ចង់ចៃលុយអើយអូយអូមានចៃលុយច្រើនច្រើនហើយជប់ចៃបដាប្រពន្ធមកមកលេងមានចៃលុយអូនឯណៃមើលនេះធំធំយើងផងទៀតអានេះចង់ប៉ុនញោមវិញបាត់អីលុយទៀតឡើងគីឡូមួយចាញ់វិញ100ហើយអូយទៅតាមអញមិនខ្លាចទៅទេតោអូបអែយកគុនម៉ែទៅវិញទៅអានេះយកគុនឯងទៅវិញយកទៅម៉ែគុនចិត្តលោកនឹងគូនឹងទៅគូសំខួនអើយចង់នៅតែជួយមីខ្វល់ទៀតគាត់ជុំវិញដូចកង្ហោអារេស្តូរ៉ង់លោកលេងបាក់តាមគុកដល់គូឃើញហើយអូគីនេះវ៉ោះអត់តតើណាស់តតណាស់គួរអត់តមួយទីតតវិញជិញបកអកជិញហ្នឹងតែជិញសូកហ្មងអត់ជិញអូមកមកបាល់ទៅទៅអត់លើមទៅខុសពីគួរទៅពេញស្រុកទៅនេះអូខេញ៉ាំតែគេពកចុះទៅអូឡូឡូយកកាទេឡូឡូយកកាទេអឺតាំងទៅមើលដៃគេដល់ហើយលើកទីពូមកប្រែរួចអោះបាទមកចង់ទៅលឿនតែវាទៅមុខរួចទេទេឈើឈើគេគេដំខ្សែនៅបាត់ត្បូងដាក់គួរនៅស້ອຍប៉ែតហ្នឹងហ្នឹងកាច់កាច់មកកាច់កាច់យើកាខ្ញុំខែកគុំខំបោចូលក្នុងដងណាគឺទៅរងរឿងអូគឺតើគឺកាសអាចច្រឡប់ច្រឡប់នឹងណាមួយ
សំឡឹងមេឃពណ៌ខ្មៅដូចចិត្តពេលក្នុងពេលនេះអូយបងដឹងថាអូនចង់ចេញព្រួងបងបានគិតទុកថាអូនលើកចង់ស្រឡាញ់តែសិនអូនចង់ចេញគាត់នឹងលើលើគឺមនុស្សគឺគឺមនុស្សហើយគេក៏ជាមនុស្សសាងសមដែលអូនត្រូវការមិនដូចបងមានតែចិត្តស្មោះតែតែងធ្វើអោយស្មូលឯកាក៏ចង់ប្រាប់មូនថាបងស្រឡាញ់អូនមិនទៅហើយទៅវិញបានទេណាតាទាំងអស់គ្នាបាទសកម្មភាពភីបកោរបស់ជាមួយក្រុមជាងជាងបាទថ្ងៃនេះមក4នាក់ទៀតហើយដូចពីម្សិលទៀតថ្ងៃនេះហ្នឹងថ្ងៃនេះរួចបានរួចតែដីខាងមុខឲ្យពុំពុំមីងនៅតែដីខាងក្រោយនៅជាហៀងបន្តទៀតពីក្រោយមកដល់មុខគឺរួចរាល់ជាស្រេចបានមួយផ្ទាំងហើយចំនួន2ថ្ងៃកន្លះបាទតែមើលថ្ងៃរងាទៀតបន្ថែមដាក់តែដីខាងក្រោយជាមួយក្រុមជាងជាងគាត់ថតចិត្តជូនពុំមែនពុំមីងបានឃើញទស្សនាពីខ្សែជីវិតពិតអ្នកភូមិចាស់ភូមិថ្មីនៅក្រុមជាងជាងក្រុមការងារមកបើមកទូតគាត់នៅដឹកនាំធ្វើជាមួយក្រុមជាងជាងបានក៏ជាជាងនិយាយលេងគាត់តែនិយាយលេងតែពុំមីងបើសិននិយាយពាក្យពេចន៍ត្រង់ណាស់តែមិនសមរម្យតែធ្វើម៉េចការនិយាយចេះនិយាយលេងឲ្យសប្បាយចិត្តតិចរាយបងមិននិយាយឡាស់លេងឡាស់កុំកើតតែមែងពុនពុមីការធ្វើការងារអ្វីមួយមួយក៏ត្រូវមានការនិយាយលេងឫស្ដីពេលនិយាយប៉ះពាល់ពេលប៉ះនិយាយស្ដីណាមកត្រូវចិត្តពុមីពុនពុមីប៉ះនិយាយពាក្យសម្ដីណាមួយមកក៏វាមិនសមរម្យសមភ័យទៅពីពុមីនិយាយតាផងមួយផ្ទាំងនេះគេដាក់រួចហើយពុមីពុនពុមីអញ្ចឹងនៅសល់មួយផ្ទាំងទៀតណាតនៈរួចនេះគឺចំនួនមួយផ្ទាំងពីក្រោយនឹងមួយចំហៀងនេះគឺមួយផ្ទាំងចាប់ពីតាំងពីម្សិលមកដាក់នៅតែដីខាងក្រោយនៅខាងនេះនៅពីគូសាទៀតខាងក្រោយនេះដាក់តនៈរួចបើខាងក្រោយខាងនេះប្រហែលជាដាក់រួចថ្ងៃនេះមិនមុនមីងខាងក្រោយ
ផ្ទៃដីខាងក្រោយខ្លះតែផ្ទៃដីដែលជាប់ព្រំមួយបងសវណ្ណអត់អត់ប្រកាសថាដាក់រួចថ្ងៃនេះទេមិនមែនពុំមានពួកអីហើយជាស្អែកទៀតហើយជារួចញ៉ឹងតោចំនួន220បកលហ្នឹងគឺដាក់បានប៉ុណ្ណាក៏យល់ស្មន់នោះអត់កំណត់ថារួចក្នុងមួយដីឡូទេមិនមែនពុំមានគឺដាក់កំណត់ដោយពង្គោលបានបើបកលសិនដាក់ពលអាចដាក់ត្រង់មុខគឺដាក់ត្រង់មុខបើសិនថាចំនួន220បកលលេងដាក់បានតែពាក់កណ្ដាលដីមួយប្លង់ទៀតគឺដាក់ទីពាក់កណ្ដាលដោយសារអំពុមីងគាត់ឲ្យ220បកលហ្នឹងឲ្យសម្រាប់3គូសាដែរអស់គាត់មកខេត្តត្បូងឃ្មុំបាទអញ្ចឹងរីករាយទស្សនាការដាក់បន្ថែមទៀតតែដីខាងក្រោយបន្ថែមទៀតអំពុមីងបាទបាទមកពូនអ៊ំពូមីញ៉ៃតាអ្នកគ្នា35លើកទៀតហើយដាក់ពេញផ្ទៃដីខាងមុខមកលើកកូនបងដាក់ផ្ទៃដីខាងក្រោយបន្ថែមបន្តទៀតមើលមុខម្នាក់ៗឲ្យទៅមកពូនអ៊ំពូមីញចាងារគឺមកឆ្លាតមករូបអូបងលើកនេះមកដូកមកជិះនេះហត់តើលើកឈរនេះមកចូលទីលើកឈរអើជិះបែកទៅមកហ្នឹងនេះមិនលេចទេអូត្រង់នេះមានបុយមានតែកាប់ទេអូមានហ្នឹងមកមកគេមកយ៉ាប់ទីដៃមានបាយដៃត្រូវទៀតណាអាយ៉ាខ្លាំងពេកទៅទួងហ្នឹងអូនេះម៉ែនេះខ្លែអូខំអូគិតអីអើយត្រាប់អូលឺរួយអូត្រាប់ទៅដល់ឈឺរួយស្នាប់ទៅលុយណាខ្លួនឡានអេម៉ែដូរណាអូយ៉ាគឺមិនឡាកូលេឲ្យជាមួយយើងយើងបញ្ចូលចិត្តទេអូអត់មានធ្វើលំលំយើទៅលុយហ្នឹងអត់សោះតែសោះអូទ្វេតទេលាទៅមុខលោកធំហើយមួយទេធំធំពេកណាស់អូយកសុបសើរាក់ការអពុវិយយតែធំមានតែទៀតមានអីតើកាត់តើកាត់មានតើអូសើរាក់កាត់យកសើរាក់ចិត្តមកអស់ដូចចិត្តអស់មកសុបវល់ធូនណាចូលមកប្រាប់ណាអោះលើអូ
តែមួយនេះសងទៀតហើយមកផាត់ឡប់ត្រែកនេះថាគូកលឹងវិញម៉ែចុកវេតទេចេះហើយលើកណាពាក្យណាចាលើកណារូนอมิดมาให้ที่โจตามหนอชั่วអាធំពូបងចង់ដើរធ្វើមួយមួយអាសា
បាយសាច់យឺតដែរតោះហូបបាយដែរអសាញ ăn một hộp bái
យាយចាំងកូនធ្វើម៉ាក់មើពេលធ្វើឈើវិចអាចតាឈើវិចតាអាចដល់ទៅរីជិះយើងរងវាមិនសម្រងដាក់មកឡើហើយអូខ្ញុំដាក់ទៅលឹកណាអត់ដល់ស្អីអូណាកូនឡៃនេះបងលោកគឺក្បែរអូ
Thank you.
យមេឃ្លីអើយโอ้เลี้ยงได้เลยจังอัดผงอีหอมมันนุ่งสบายนุ่งอ่ะลิ้นไม่ติดตั้งไหนจะวันลิ้นตั้งนี่หนึ่งอะไรเจ้าติกรวดเตยจ้ะกาปีอ่ะไปเวียนเลยผงยังตั้งตั้งกันเลี้ยงได้เลย
បាទពុកម៉ែបងប្អូនអ៊ំពុកមីងឯតាទាំងអស់គ្នាសកម្មភាពដាក់មង្គលរបស់ផ្ទៃដីខាងក្រោយថ្ងៃនេះគេបានដាក់ផ្ទៃដីខាងក្រោយប៉ុន្តែថតយ៉ាងកាត់កាត់អស់ពុកម៉ែបងប្អូនអ៊ំពុកមីងបានឃើញទស្សនាដោយសារថ្ងៃនេះគឺពេលថ្ងៃមីក៏បានរៀងផ្លេងមករឿងងឹតខ្លាំងដែរខ្ញុំបានថតចែកជូនពុកម៉ែបងប្អូនមីងបានឃើញទស្សនាដែលពេញទេអញ្ចឹងខ្ញុំរៀងកាត់កាត់ឲ្យពុកម៉ែបងប្អូនមីងបានឃើញទស្សនាអញ្ចឹងចាំរីករាយទស្សនាពេលក្រោយបន្តទៀតពុកម៉ែបងប្អូនមីងបានមើលទៅមីងដល់ហើយមែនបងអូនមីងលេយហើយវគ្គនេះលិចទឹកដូចដីហើយyou
មកលើកនេះស៊ីននេះអូពេកតោះទៅតាមកាប់របស់នេះដាក់ខ្នាតោសតាមមុខនោះទៅដល់ជោគចាំលឺអមុននឹងហ៎
ដល់ទៅទៅញ៉ៃញ៉ៃគេហ៊ានដាក់តែគេដាក់ទៅទូត្រកទៅចាំខ្ញុំប៉ាត់នឹងស្ពៃខ្លាចត្រាមួយនេះ3Oh, my God.
Con mà mua nhà mua thì trai lo đấy ông nhặt con bao lần mua được chê
No.
បាទជាសួស្ដីបងប្អូនអំពុំវិញជីតាទាំងអស់គ្នាស្ដាប់ការតាមដានទស្សនាក្រុមជាងជាងដាក់របងថ្ងៃនេះបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះទេបងប្អូនអំពុំវិញជីតាទាំងអស់គ្នាស្ដាប់តាមដានទស្សនាពីការខ្សែជីវិតពិតក្រុមជាងជាងនៅក្នុងពលភូមិថ្មីបាទហើយនឹងអ្នកភូមិចាស់ភូមិថ្មីអ្នកភូមិនេះទាំងអស់គ្នាស្ដាប់ការតាមដានទស្សនារីករាយចឹងសូមជូនពរបងប្អូនបងប្អូនខ្ញុំមានយេតាទាំងអស់គ្នាសុខសប្បាយសុខភាពល្អនៅក្នុងក្រុមគ្រួសារទៅទីកន្លែងណាមានញាតិមិត្តស្រឡាញ់រាប់អានជារៀងរហូតបើសិនទីក្រុមជាងពាក្យពេចន៍និយាយលេងត្រង់ណាដែលមិនសមព្រមសូមអភ័យទោសពីស្នាក់លោកឪពុកអ្នកម្ដាយអ៊ំពូមានយេតាផងតែមានការនិយាយលេងចុចតិចតួចដែលមិនសមព្រមពាក្យសម្ដីណាដែលនិយាយទៅមិនសមព្រមប៉ះពាល់ទៅលើអារម្មណ៍ពុកម៉ែបងប្អូនពូមីអ៊ំពូមីខ្ញុំសូមអភ័យទោសមួយក្រុមជាងជាងផងបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនពុកមីងជ្រាបលាចាំតាមដានទស្សនាវីដេអូវគ្គក្រោយបន្តទៀតនៅការដាក់លបងថ្ងៃនេះគឺដាក់រួចទេពុកម៉ែបងប្អូនពុកមីងដោយសារថាចំនួន2ថ្ងៃបានតែមួយផ្ទាំងហើយនឹងមួយកំដាត់ហើយនឹងទឹកដីខាងក្រោយកន្ទុយដី30មេត្រនឹងដាក់បានមួយផ្ទាំង180ហើយមួយផ្ទាំងទៀតគឺដាក់បានដូចតាក់ដូចការឃើញឯងពាក់កណ្ដាលពុកម៉ែបងប្អូនពុកមីងចាំរីទស្សនាវគ្គក្រោយទៀត